ហើយនឹងចាក់យ៉ាមានឲ្យជូននេះចាក់យ៉ាគេចាក់យ៉ាក៏បានទៅទៅអាយ៉ាថាបើចាគឺបីតាចាមួយមួយសត្រាយតាអូសត្រាយអូវិកដល់ជូនចាយូទៀតមើលសុំទៅស្អីគេមើលខំមកយឹងដឹងថាហ្នឹងសុំហុកថតបាទចាសុំមកបាទតែសុំបាំមើលទីមិនហើយបាំមើលអស់គ្នាណាអញ្ចឹងឲ្យកដោកដោគេកដោកដោជូនណាគេអឺចាំថ្មីថ្មីហេហេហេអូអញ្ចឹងទៀងគេណាអូគេអស់គ្នាហៅហេហេអស់គ្នាអូសរសៃចងក្បាត់កទាំងអស់ស្អីគេគេហៅឲ្យចងស្អីគេនេះគេធ្លាយធ្លាយចងគេហៅចងត្រឡប់មកហើយបាក់កនេះចូលឆ្នាំអីចូលឆ្នាំសកលហ្នឹងមែនចូលឆ្នាំសកលអូនៅចូលឆ្នាំចិនចូលឆ្នាំខ្មែរទៀតហ្នឹងគេមួយឆ្នាំគេជូនម្ដងអីឆ្នាំម្ដងអឺអានេះសួរហើយហើយទៅអូ Happy birthday to you អូគេជូនសុំខតទៀតដល់ឡូយអូអូទៅជួយហើយខតផងដែរអូវ៉ាវអូសួយបាមកញ៉ាំមកញ៉ាំសុំអូយអូយណាហើយបងអូននេះឯងកែនៅខោពីអីគេទៅពីក្បងចាសុំមកជីវចាយចាញ់ចាំដូចក្បងពេជ្រអូអរគុណច្រើនអរគុណណាអូយបងអូនណាស្អាតមែនទៀតលោយនេះលោយមែនតាអូយមុខឡើងដូចចាយដល់ណាមុខឡើងដូចមែនតានេះមកមកដល់អាឆ្នាំហ្នឹងបងអូម៉ែកប់សេរីបងប្អូនអរគ្នាអូមកសុំស្លឹកមួយ1 2 3 1 2 3 1 2 3អូខេអរគុណចាណាហេងហេងដូចនេះចាអូយអូយកាន់ឆ្នាំឆ្នាំហ្នឹងតែត្រូវហ្នឹងទៅមកដល់ទៅមកខ្លួនណាចុះណែឲ្យមានឲ្យជូនបើចាយខ្លះខ្ញុំជូនបើចាយឲ្យជីវិតចាយដូចត្បូងពេជ្រអូគឺចាយត្រូវមកព្រោះចាយថ្ងៃត្រូវមកចាតិចហើយខ្ញុំធ្វើយកខ្ញុំកុំជួយទៅហ្នឹងប្រាខ្ញុំធ្វើប្រាអូយខ្ញុំយកមិនអូយអាយ៉ាចាំអពើរំភើបអ្នកឲ្យអ្នកឲ្យគេចង់រំភើបជឿអ្នកទទួលបងអរគុណច្រើនអរគុណនេះសតាបងប្អូនអរគុណនេះសតាជាទឹកចិត្តដែរណាលក្ខណៈថាសម្លាញ់មិនយើងអាចធ្វើចេញបានព្រោះនេះត្រូវការពេលច្រើនមែនតើណាបងប្អូនចាំ1 1 1 1បាត់បងសតហ្មងចាបាត់បងសតហ្មងហើយ1 1 1 1នាំចេញជាហូខអូយនិយាយទៅអត្តន័យខ្លាំងមែនតើសុវ័យចិត្តណាហើយអរគុណបងជូនពរអូនឲ្យសុខភាពល្អជោគជ័យការងារហើយនឹងលុយចូលច្រើនច្រើនហើយអ្វីដែលសំខាន់ឲ្យឆ្នាំ2023នេះហ្មងមួយបានច្រើនច្រើនចាហេហេតម្លើងប្រាក់ខែបងសុវ័យចិត្តអូយអូនឡើងមេឡើងពាក់ខែច្រើនច្រើនកំឡាំងហ្នឹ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 ងអូស្អាតដែរអញ្ចឹងយើងហូបឡើងតាំងណានេះណាបាទយកទៅទៀតតាំងទៀតអានេះតាំងទៀតណោះស្អាតជាងមែនហ្នឹងណា
អត់មានតោះខ្ញុំយកជុំខែតិចហ្នឹងចាចាទៅតែនោះអូណាមែនច្បាស់លាស់ល្អនេះមិនទេរងឹតណោនេះស្អាតទេស្អាតចាំព្រិបព្រិបមកហ្នឹងសិននៅផ្ទះណានៅផ្ទះយើងពូលភ្លើងវាស្អាតទៅពេជ្រចុះអូនិយាយថាណៃធ្វើពេជ្រសុខហ្មងបាទចាពេជ្រសុខពេជ្រសុខគ្នាចាខ្ញុំខ្ញុំធ្វើបែរខ្ញុំធ្វើបែរខ្ញុំធ្វើមកចាំតែបងចាំអួយបោកមួយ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 យកខ្ញុំចេញពីនេះទៅម៉ោង5កន្លះខ្ញុំទៅដល់ផ្ទះហើយយកទៅម៉ោង6កន្លះខ្ញុំអួយធ្វើទៅម៉ោង2មើលសុំគុំកណ្ដាស់តិចជួយទឹកភ្នែកហ្នឹងឲ្យខ្ញុំធ្វើពេកជិះទៅចង់អួតអាកោហ្នឹងចាក់យ៉ាច្បាស់អំពើយ៉ាច្បាស់អំពើនេះយ៉ាច្បាស់អំពើយ៉ាច្បាស់អំពើស្គាល់ចាក់យ៉ាច្បាស់អំពើវិញអូយយកទ្រពអូអានេះយកទ្រពចាក់ហ្មងណាទ្រពណាឯងទ្រពពេជ្រហ្មងបងប្អូនគ្នាសឹកទ្រពពេជ្រនេះទ្រពមួយមួយទ្រពពេជ្រអូយសាហាវណាស្អាតមែនតើហើយអ្វីដែលសំខាន់នឹងខ្ញុំស្រឡាញ់មែនតែសារឡើងប្រាក់ខែមុនហ្នឹងមុនហ្នឹងទៀតអីទៅអីមុនក៏ថាឡើងចង់កន្លះឆ្នាំហ្នឹងចង់កន្លះឆ្នាំកម្លាប្រាក់ខែមុនខ្ញុំមែនទេចឹងគេជិះចិត្តទេអូទឹកចិត្តគេចិត្តនឹងជ័យនោះឡើងបងយ៉ាយ៉ាត្រៃទៅតែមកយ៉ាងនេះយកដាក់ឡានដាក់ឡានយកតាំងទេតាំងទេយើអត់ទេហូបនេះមានតម្លៃចង់និយាយថាគឺមានតម្លៃខ្លាំងមែនតើបងបង្ហាញអត់ដែរទូបានកដោឯងបង្ហាញពីការតស៊ូនឹងទឹកចិត្តឃើញចាក់មកគ្រាប់មកគ្រាប់ចាទឹកឡាក់ឆ្នាំនេះបង្ហាញពីការតស៊ូបើជាទូទៅផ្ដិតយកមកដាក់សុំហ្មងវាធម្មតាបាទវាធម្មតាតែនេះគឺចាញ់ពេជ្រសុខហ្មងបងគាត់ពេជ្រនេះបានចេញជារូបត្រីរណាបាននេះឃើញអញ្ចឹងគាត់ថាធ្វើឡើងចង់កន្លះឆ្នាំហើយមិនធម្មតាណាបាទហើយតែបានរងមកផ្ទះជប់លៀងហ្នឹងជប់លៀងជប់លៀងយកថ្លៃអត់អត់ថ្លៃទេគុំច្នៃលុយច្រើនមកអញ្ចឹងអរគុណច្រើនណាស់អូនណាជិះយកហ្នឹងណាបាទចាហើយហើយហើយដូចនេះទៅធ្វើការវិញធ្វើការវិញធ្វើការវិញពីនេះបងប្អូនអ្នកគ្នាកូនចាំចាប់បាទនៅថ្ងៃ14កុម្ភៈទៀតអូ14កុម្ភៈតែ14អូ14កុម្ភៈមិនមានណាគេឲ្យខ្លាចចា